សម្តេចតេជោសែនបានអញ្ជើញចុះឈ្មោះនៅក្នុងបញ្ជីថ្មីសម្រាប់ការបោះឆ្នោតនឹងបានអំពីមនីប្រជាប្រតទូទៅដល់គ្រប់អាយុអញ្ជើញទៅចុះឈ្មោះផងដែរការចុះឈ្មោះនៅក្នុងបញ្ជីថ្មីសម្រាប់ការបោះឆ្នោតឆ្នាំ2017និង2018នេះគឺជាលើកដំបូងដែលបានធ្វើតាមបច្ចេកវិទ្យាទំនើបដែលកម្ពុជាមិនធ្លាប់មានឡើយក្នុងអាណត្តិមុនកន្លងមកប្រសាអំពីវនីយសម្ដេចដល់ប្រជាប្រតអញ្ជើញចុះឈ្មោះនៅក្នុងបញ្ជីថ្មីបោះឆ្នោតបានធ្វើនៅក្នុងសាលាសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលនៅរសៀលថ្ងៃទី1កញ្ញាឆ្នាំ2016សម្ដេចគតិប្របណ្ឌិតបុរនីហ៊ុនសែនក៏មានវត្តមានក្នុងការអញ្ជើញចុះឈ្មោះក្នុងបញ្ជីថ្មីនោះផងដែរសម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាពីមុនគណៈបកប្រឆាំងបានស្នើឲ្យធ្វើការកែតម្រង់សមាជិកគោលជបហើយនៅពេលនេះសម្ដេចបានកែតម្រង់ទាំងសមាជិកគោលជបនិងប្រព័ន្ធនៃការចុះឈ្មោះបោះឆ្នោតថែមទៀតផងបានចេញថាប្រាមអាណត្តិមកហើយយើងតែមានប្រព័ន្ធចុះឈ្មោះតាមប្រព័ន្ធកុំព្យូទ័រហើយចេញចុះអាណត្តិយើងមានតាមសម្ដេចគាត់ទេបានចុះទៅលើទៅយ៉ាងណាដែរដំបូងខ្ញុំចង់ជម្រាបជូនអស់លោកបន្តិចនៅថ្ងៃចរចាក្នុងឆ្នាំ2013គណៈបកសង្គមជាតិសូមកែតម្រង់គណៈកម្មការជាតិរបស់ឆ្នោតហើយចំពោះខ្ញុំសូមប្រើពាក្យកែតម្រង់ការបោះឆ្នោតនេះជាចំណុចចាប់ផ្ដើមរបស់វាហើយអរលោកត្រូវឃើញថាមកខាងក្រុមតាទៀមទាឲ្យដូរសមាជិកគណៈកម្មការរៀបចំការបោះឆ្នោតតែប៉ុណ្ណោះហើយចំពោះខ្ញុំវិញសូមឲ្យមានការកែតម្រង់ទលុបទលេងរាប់ទាំងប្រព័ន្ធបញ្ជីបោះឆ្នោតនេះផងដែរនេះបើសិនជាអរលោកពីនិកសែអត់សំលេងឡើងវិញទៅលើអ្វីតែជាការចាំបានបកបដៃលោកខ្ញុំតបានស្នើសុំទៅនាយករដ្ឋមន្ត្រីសម្រួលអ្វីរបស់ជប៉ុនស្នើសុំឲ្យមានការជួយការកែតម្រង់ការបោះឆ្នោតក្នុងនោះគឺប្រព័ន្ធការចាត់ការចុះឈ្មោះបោះឆ្នោតសាជាថ្មីឡើងវិញនេះដើម្បីធានាឲ្យការបោះឆ្នោតនេះហើយបញ្ជីបោះឆ្នោតនេះមានសក្តានុពលហើយកុំឲ្យមានបកនយោបាយខ្លះចេះតែប្រើពាក្យថាបាត់មនុស្សឬក៏ខុសលេខខុសនោះយើងចង់ឲ្យមានសក្តានុពលបោះឡើងចង់ទទួលតាប្រជាពលរដ្ឋកម្ពុជារបស់យើងនេះនឹងចូលរួមយ៉ាងពេញលេញជាមួយនឹងសមាជិកប្រជាធិបតេយ្យនៅកម្ពុជាហើយដែលមានការចុះរួមយ៉ាងមកជាប់ចាក់បោះក្រុមតែខ្ញុំបង្ហាញមិញនេះគឺថាបើយើងមិនបានស្វែងយល់អំពីនីតិវិធីនិងរបៀបរបបនេះប្រហែលជាយើងអាចជួបការលំបាកដូច្នេះសង្គមការពិភាក្សារបស់យើងគឺជាមួយចំណងការពិភាក្សានិងបច្ចេកវិទ្យាទំនើបរបស់យើងដែលយើងកំពុងបាននិងកំពុងប្រើប្រាស់ឲ្យចាប់តាមមួយថ្ងៃនេះខ្ញុំសូមយកឱកាសនេះដើម្បីអំពាវនាវចំពោះប្រជាពលរដ្ឋទាំងអស់ដើម្បីការឆ្លោះបោះឆ្នោតរួមប្រាំអាណត្តិហើយក៏ដោយក៏ប៉ុន្តែបញ្ជីបោះឆ្នោតមិនបន្តបានប្រើប្រាស់ទៀតទេដូច្នេះក៏ចង់ប្រើសិទ្ធិរបស់ខ្លួនគឺត្រូវតែអញ្ជើញមកចូលមកបោះឆ្នោតសម្រាប់ខ្លួនសម្បត្តិថាតើពេលបានមានការតវ៉ាពីរឿងរបបដល់ពេលបញ្ជប់ហើយបើសូមតែបិញចាញ់ Facebook ក៏ការក៏តវ៉ាដែរខ្ញុំសង្ឃឹមថាគេមិនតវ៉ាដល់នេះទេប៉ុន្តែក៏អាចផងដែរសូមបិញទៅ Facebook លេខចាញ់ខ្ញុំក៏គេរស់រឿងដែរឥឡូវនេះប៉ុន្តែរស់រឿងយ៉ាងណាក៏ដោយសូមបញ្ជាក់ថាសភាបើមិនចូលប្រជុំសភាទេបើមិនចូលស្បាត់ទេ
គឺនឹងបាត់បង់កៅអីទាំងអស់ខ្ញុំសូមបញ្ជាក់ទៅប៉ុណ្ណឹងទេបាត់ថ្មីគឺមិនអនុញ្ញាតឲ្យណាយទៅអីចាកន្លះឆ្នាំមួយឆ្នាំទេបានសង្កេតថាទី1សភាកោះប្រជុំក្រមព្រះរាជាទុកដីភាពរបស់ព្រះមហាក្សត្របានឲ្យមកចូលក៏ត្រូវតបទី2ការស្បត់ចូលកម្មមុខកន្លែងបានឲ្យមិនចូលក៏ត្រូវបាត់ហើយនៅមានរឿងមួយចំនួនទៀតដែលចាំបាច់ត្រូវគិតប៉ុន្តែខ្ញុំគិតថាសង្គមតែបកនយោបាយមួយនេះនឹងទទួលយកបានទាំងអស់គ្នាព្រោះថានេះជាការកែតម្រង់មួយដ៏ធំដែលយើងមិនធ្លាប់មានពីមុនមកហើយសង្គមថានៅពេលខាងមុខយើងនឹងរកឃើញតើមនុស្សពលាន2សែនដែលគេផ្លាត់ថាបាត់នោះទៅណានៅពេលដែលចុះឈ្មោះនេះហើយយើងក៏គង់តែព្រមព្រៀងនៅការគិតគូរបែបនេះព្រោះនៅពេលបោះឆ្នោតមកពីព័ត៌មានគឺថាបាត់ឈ្មោះពលាន2សែននេះហើយនៅពេលយើងរងចាំមើលថាបន្ទាប់ពីការចុះឈ្មោះថ្មីនេះហើយតើពលាន2សែននេះនោះក៏មកចូលក្នុងវិធីនេះឬក៏នៅបាត់ម្ដងបើសិនជានៅបាត់ម្ដងអ្នកដែលបង្ខំឲ្យយើងនេះកើតទៅមុខត្រូវទទួលទៅតាមបែបនេះក៏ជាបញ្ហាមួយចឹងអភិវឌ្ឍន៍ជាបុរដ្ឋទាំងអស់បង្ហាញខ្លួននៅពេលនេះដើម្បីជៀសវាងនៅការដែលចោទប្រកាន់ថាបាត់មនុស្សព្រោះមនុស្សនេះមិនមែនសត្វធម្មតាក៏សត្វការទេនេះគឺជាមនុស្សបាត់ពលានទីសែនអ្នកគឺច្រើនណាស់យើងសូមស្រាប់ភាសាគេមកច្បាស់អ្នកដែលលើកឡើងបាត់រាប់ទាំងអ្នកដែលនិយាយថាទឹកខ្មៅគឺលុបច្រាស់ក្នុងរយៈពេលមិនដល់ទាំង12ម៉ោងមិនដល់24ម៉ោងទៅបាត់ហើយប៉ុន្តែលើការចេះស្រែកទឹកខ្មៅនោះត្រូវបានអ្នកទាំងអស់គ្នាប្រើប្រាស់ព្រោះជាមូលដ្ឋានសម្រាប់ការបោះឆ្នោតប៉ុន្តែគេបានស្រែកយូរនេះយើងមកទូទាត់បញ្ជីមួយនៅលើកម្មុកដើម្បីពិនិត្យឲ្យដឹងថាតើការបោះឆ្នោតរយៈពេលកន្លងទៅមានបាត់មនុស្សដូចដែលគេបានលើកឡើងទេហើយយើងក៏កំពុងតែស្វែងរកថាទឹកខ្មៅនោះត្រូវបានប្រើប្រាស់ខុសឬក៏លុបចាស់ដោយអ្វីដែលមានថារីទេព្រោះនេះក្រំតិចជាលេសនៃការបង្កមហន្តរាយសម្រាប់ប្រទេសតែប៉ុណ្ណោះគូបញ្ជាក់ថាការចុះឈ្មោះនៅក្នុងបញ្ជីថ្មីដើម្បីការបោះឆ្នោតនឹងប្រព្រឹត្តទៅរយៈពេល90ថ្ងៃចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី29វិច្ឆិកាឆ្នាំ2016មន្ត្រីណែនាំពាក្យគូជបលោកហងពុទ្ធាបានថ្លែងថានៅក្នុងដំណាក់កាលចុះឈ្មោះថ្ងៃដំបូងនេះគឺមានអ្នកមកចុះឈ្មោះចំនួនជាង 52,297 នាក់លោកបញ្ជាក់ថាក្នុងថ្ងៃចុះឈ្មោះដំបូងនេះមានការជួបប្រទះនឹងបញ្ហាបច្ចេកទេសផងដែរដូចជាបញ្ហាអ៊ីនធឺណិតជាដើមប៉ុន្តែមិនបានចាត់បញ្ចូលជាភាពមិនប្រក្រតីនោះទេ